បាទយេស៊ូអាលោកក្រុមអ្នកគ្រូនៅក្នុងក្រុមរបស់យើងបាទនេះគឺជាវីដេអូមួយខ្ញុំនឹងចែករំលែកទាក់ទងនឹងការថតរូបខ្លះខ្លះដែលប្រើទូរស័ព្ទដៃរបស់យើងបាទហើយអាដោយសារខ្ញុំប្រើ iPhone អញ្ចឹងខ្ញុំបង្ហាញនៅ iPhone ប៉ុន្តែលោកគ្រូលោកគ្រូដែលនៅក្នុងប្រើទូរស័ព្ទ Samsung ឬក៏ផ្សេងផ្សេងដែលជាផាត់ Android នេះក៏អាចប្រើបានដែរឲ្យគិតទឹកទាំងអស់ហ្នឹងបាទប៉ុន្តែកន្លែងខ្លះគឺមានភាពមាន option ខុសគ្នាតិចតួចតែយើងអាចបានដាក់បានដូចគ្នាអញ្ចឹងយើងចូលទៅកាន់ដំបូងឡើយចូលទៅកាន់កាមេរ៉ាវិញមកបាទកាមេរ៉ារឿងតែអញ្ចឹងចូលកាន់កាមេរ៉ារបស់យើងមកយើងយើងជំហានទី1យើងថាតើយើងចង់ថតរូបរបស់សិស្សប៉ុន្មាននាក់យើងចង់ថតប្រហែលនាក់ម្នាក់ពីរនាក់បីនាក់ឬក៏ប្រហែលយើងតាមអីដែលគ្រូចង់ថតអញ្ចឹងយើងត្រូវមើលប្លង់សិនបាទបើថាឥឡូវគាត់អង្គុយតែហ្នឹងចឹងណាបាទអង្គុយតែហ្នឹងយើងចង់ថតបែបទៅឬក៏ដេកអញ្ចឹងទៅបាទបដេកកាមេរ៉ាទៅអញ្ចឹងយើងត្រូវមើលអានេះគឺជាឧទាហរណ៍ជារូបកូនសិស្សចឹងយើងទៅមើលផ្ទៃខាងក្រៅផ្ទៃក្រោយអញ្ចឹងផ្ទៃក្រៅរបស់គាត់មានជាប់អលាក់ស្នាមឬក៏មានសម្ភារៈវត្ថុអីពីខុញរៀងអញញ៉ៃអត់បើសិនជាមានអញញ៉ៃយើងយកចេញបាទយើងយកចេញយើងចាំយើងថតអាហ្នឹងសម្រាប់ទី1គឺរៀបចំប្លង់ផ្ទៃខាងក្រៅតែទី2នោះគឺយើងត្រូវតែចាប់ប្លង់ស្អាតយើងដាក់ឲ្យស្អាតចឹងមកបាទយើងចង់ថតបែបម៉េចយើងដាក់ប្លង់មកចាប់ប្លង់អីសេរីស្រងទៅអានេះគឺមិនអីជាពិបាកទេបាទនេះគាត់តែយើងសេរីស្អាតណាចឹងយើងគិតថានេះទាំងខាងឆ្វេងទាំងខាងស្ដាំស្អាតហើយនឹងស្មើគ្នាហ្នឹងតែមិនឲ្យរូបយើងនៅកណ្ដាលណាបាទមិនចាំបាច់ចិត្តចោលនេះខ្ញុំក៏បានដែរគូលោកគ្រូដោយសារតែយើងថតឲ្យតែច្បាស់ច្បាស់ហ្នឹងទៅហ្នឹងហើយហើយចឹងចាស់ឃើញចាស់អញ្ចឹងរូបរបស់ខ្ញុំនៅកណ្ដាលនេះបាទរូបនៅកណ្ដាលខ្ញុំថតទៅអត់ទៅបានទេហ្នឹងហើយអានេះចំណុចទី2អឺចំណុចទី3បើសិនជាអ្នកគ្រូគ្រូប្រើ iPhone យើងចូលទៅដាក់ grid ដាក់ grid នេះគឺនេះអាឆ្នោតឆ្នោតអាកាឡាកាឡាហ្នឹងដើម្បីយើងសេរីតើរូបហ្នឹងគាត់នៅកណ្ដាលអត់អញ្ចឹងបាទអញ្ចឹងគឺបន្ទាប់ហ្នឹងគឺតើតើការថតយើងថតដាក់កាមេរ៉ាឲ្យស្មើជាមួយនឹងគ្រូសាស្ត្រទៅបាទមិនមកសពណាទាំងលើទាំងខោមឆ្វេងស្ដាំឲ្យស្មើទេបាទអត់តែកុំថតបែបនេះកុំថតហើយនេះកូនសិស្សនេះកូនសិស្សយើងដាក់ដាក់ពីលើគាត់ចឹងហ្មងអានឹងក៏កើតដែរបាទហ្នឹងហើយ OK អញ្ចឹងតើតើនឹងការថតអឺចំពោះលោកគ្រូដែលប្រើ iPhone ខ្ញុំសូមបង្ហាញតទៅមុខងារ demo សិនការដែលយើងដាក់ grid បាទ grid នេះគឺជួយសម្រួលដល់ការយើងថតហ្នឹងគឺបានរូបយើងនៅកណ្ដាលយើងដាក់គឺអៀងចេះអញ្ចឹងរូបអត់អៀងចេះអញ្ចឹងបាទចឹងយើងចូលទៅ setting មកបាទយកទៅមើលកាមេរ៉ារបស់យើងនេះ OK អញ្ចឹងបន្ទាប់មកយើងអស់មកក្រោមមកនេះមកពេលតែ grid grid ហ្នឹងយើងបើកបើសិនជាយើងអត់បើកវាបិទចេះបើកទៅបាទបាទហើយទាំងចូលទៅកាមេរ៉ារបស់យើងវិញអញ្ចឹងគេចូលទៅកាមេរ៉ារបស់យើងវិញបាទតើតងការថតអ្វីដែលជាផលលំបាកអឺជួយនឹងការគ្រប់គ្រងពន្លឺអញ្ចឹងការគ្រប់គ្រងពន្លឺគឺពិបាកដែរដោយសារតែថ្នាក់របស់យើងមានពន្លឺខុសគ្នាអញ្ចឹងមុនពេលដែលគ្រូថតយើងត្រូវសេរីពន្លឺសិនអញ្ចឹងឧទាហរណ៍ថាប្រការនេះជាកូនសិស្សអញ្ចឹងយើងដាក់ឲ្យចាំមុខគាត់មកចាំមុខគាត់យើងសេរីពន្លឺឲ្យច្បាស់តិចមកបាទទានេះខ្លាំងបើថារបៀបនិតខ្លាំងទេខ្លាំងតែរបៀបរៀងបន្ទប់យើងភ្លឺដែរយើងទាញតាមបាគោតែធ្វើម៉េចកុំឲ្យឆេះកានេះអានេះទៅជាឆេះហើយចឹងបាទយើងទៅលាវប្រាំធ្វើម៉េចទៅឃើញទាំងអស់បាទឥឡូវខ្ញុំឧទាហរណ៍ថារូបរបស់ខ្ញុំខ្ញុំចង់បានប៉ុណ្ណឹងប៉ុណ្ណឹង OK ចង់បានប៉ុណ្ណឹងប៉ុន្តែយើងចុចមួយបាទបាទបាទអានេះចំពោះការដែលយើងថតយកតំដងតែបើយើងចង់កែទៀតសម្រាប់នៅគូគូប្រើ iPhone យើងចុចតម្លៃរូបនោះមកទាំង iPhone ទេទាំងទាំង Samsung ទាំងអីក៏ដែរយើងចុចត្រង់ចូលពី edit ទៅវាមានមានកន្លែងកែពណ៌ជា default របស់វាឲ្យស្អាតចុចតែក៏មកបាទចុះមកដល់កន្លែងហ្នឹងអឺយើងមើលថាតើរូបភាពរបស់យើងខ្វាយគេបាទពណ៌ខ្មៅវាចាំងពេកសពេកវាឆេះពេកយើងយើងអាចមើលតាមដឹងចឹងណាបាទចឹងខ្ញុំគាត់ប្រាប់កន្លែងខ្លះខ្លះអត់ថាលេរូបជារបស់យើងរាងខ្មៅខ្មៅយើង time ពលឺ time bright នេះមកពលឺរបស់យើងខ្ញុំគិតថាទូរស័ព្ទរបស់យើងផ្សេងគ្នាវាអាចពាក្យខុសគ្នាទូបើថាយើងមើលតាមនោះទៅបានយើង time មក បាទគេថែម contrast តិចណាក៏យើងថយក៏បានដែរដើម្បីកុំឲ្យវាអានេះថែមរៀងថយតិចមកឃើញរៀងនេះតិចបាទ shadow ហ្នឹងស្រមោលតិចបាទថែមតិចបាទនិយាយទៅឲ្យតែលោកគ្រូលោកគ្រូថតរូបទៅឃើញច្បាស់ច្បាស់បាទសែវ OK ឲ្យតែឃើញរូបច្បាស់ច្បាស់មកទៅច្បាស់ច្បាស់ស្អាតស្អាតហ្នឹងគឺបានដែរអាចផងបានដែរដាក់គ្រប់បានដែរចឹងណាហ្នឹងហើយអញ្ចឹងវីដេអូហ្នឹងគឺខ្ញុំចែករំលែកខ្លីៗទេអឺតើតងការដែលយើងធ្វើបានអឺគិតថាទាំង Android ទាំង iOS ប្រាប់បានដូចគ្នាហើយចិត្តខ្លះក៏វាមិនអីជាប្រវត្តិដែរពូពូខ្លះគាត់គាត់ធ្វើប្រើអឺចំណុចអស់នឹងសារទៅដែរចឹងណាបាទអរគុណច្រើនបាទសូមជម្រាបលា។